ហ្នឹងព្រះថាមានកូនទី1ហើយលោកដល់មានកូនទី2ហើយមកចោតប្រកាសអាត្មាដល់លំដាប់ប៉ុណ្ណេះហើយសូមសម្រស់សម្រួលសូមបច្ច័យខ្លះបញ្ចប់រឿងវាទៅមិនរួចទេខូចប្រវត្តិសាសនាហើយខូចឈ្មោះពវត្តហើយខូចឈ្មោះអាមាភិពជាបកគលហើយហើយបើពេលអាត្មាទៅសួរពីពាក្យបណ្ដឹងថ្ងៃថ្មីថ្មីព្រាមថ្ងៃទី27ស្រុកថាអត់បានដឹងទេហ៊ុនថាអាត្មានឹងលោកទៅតាក់តងខាងលោកតើពេលអាត្មាទៅខាងលោក ខាងលោកលោកថាអត់ដឹងដែរក្រសួងធម្មការគណៈធម្មិកុនមុននេះបន្តិចខ្ញុំក៏បានជួបជាមួយលោកតាអាចារ្យធំនៅក្នុងវត្តអឺលោកតាអាចារ្យបានបេជ្ញាថាសนុំរឿងនេះគេត្រូវបានបញ្ជូនទៅខេត្តនោះហើយទី1មុងទី2លោកតាអាចារ្យធំថាទទួលឱកាសដល់ប្រតិជននឹងរយៈពេលតែ12ខែទេហើយសម្រាប់ឥតិជនកងនៅទីនេះ រយៈពេល12ថ្ងៃនេះມັນអាចសម្រេចនៅលើអត្មាទេសម្រេចនៅលើតឡាការអ្នកស្វែងរោគភៀបយុទ្ធធរប្រកែកអត្មាធ្វើ DNA ហ្នឹងទៅដើម្បីប្រសោតទៅរយៈពេល12ថ្ងៃនេះមិនមែនទុកភេរៈមកនៅលើអត្មានេះទេភេរៈហ្នឹងគឺត្រូវនៅលើអាញាធរដែរណីដែរចោតប្រកានអត្មាពីភិក្ខីមកខាងទៀតនោះដែរមកប៉ឹងអត្មានោះមិនត្រូវទុកពេលឲ្យអត្មាណាបើអត្មាមិនមែនអ្នកខុសប៉ុណ្ណឹងទុកពេលឲ្យអត្មា12ថ្ងៃបើអត្មាធ្វើមិនចេញបានដេញអត្មាចោល ចាញ់វិវត្តនឹងចាញ់វិវត្តនឹងចឹងបានឲ្យអាត្មាទទួលកំហុសហ្នឹងឯងបន្តទទួលប៉ុន្តែចាប់ហេតុហើយដោះអង្គើម៉ែតាត្រូនិបព្រមមចារីកូនក្រមុំលោកសងរំលោភស្ត្រីពោះធំ២ដងខេតកំពង់ស្ពឺព្រះសង១អង្គដែលតាំងខ្លួនជាអ្នកចេះព្យាបាលជំនឿត្រូវបាននារីវ័យក្មេងម្នេញបណ្ដឹងចោទប្រកាន់ថាបានសម្លុតកំរៀមរំលោភផ្សែផ្សនតវៈលឺរូបនាងរហូតបានសម្រេច គណៈដែលនាងបានទឹកដេកកម្ដរម្ដាយឈឺនៅក្នុងវត្តដោយបានឲ្យនាងបូជាព្រះមាចារីជាត្រនុបដើម្បីដោះអំពើជួយជីវិតម្ដាយរួចរុំលោកនាងជាបន្តបន្ទាប់នៅក្នុងវត្តរហូតនាងមានផ្ទៃពោះលើកទី1ត្រូវលោកសង្ឃអង្គនេះឲ្យនាងលេបថ្នាំរលូតកូនបន្ទាប់មកព្រះសង្ឃត្រុសសលនេះ បន្តឲ្យបំរើផ្លៅភេទដោយរួមភេទរហូតមានផ្ទៃពោះជាលឺទី2កបែកកាបាយជាមិនទទួលកំហុសនិងមិនទទួលខុសត្រូវហើយនារីដែលអាងថាខ្លួនជាជនរងគ្រោះត្រូវលោកសងរំលោភរហូតមានផ្ទៃពោះនោះមានអាយុ22ឆ្នាំនិងមានទិសលំនៅនៅក្នុងស្រុកកងវិស័យចំណាយឯព្រះសងដែលទទួលរងការបដិងចោទប្រកាន់មានព្រះនាមស៊ីអូបុត្រាថាណុន សត្វថ្ងៃកងនៅវត្តអិស័យកិរីជុំហៅវត្តត្រពាំងរស្មីដែលស្ថិតនៅក្នុងឃុំទឹកល្អស្រុកកងពិសីខេត្តកំពង់ស្ពឺហើយក៏គួរបញ្ជាក់ផងដែលថាកាលវិព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2022នៅក្នុងវត្តអិស័យកិរីជុំហៅវត្តត្រពាំងរស្មីស្ថិតនៅក្នុងឃុំទឹកល្អស្រុកកងពិសីមានកិច្ចជួបជុំមួយក្រោមអធិបតីភាពព្រះឧត្តមមនីវង្សា សូចាន់អនុគណៈស្រុកកងពិសីព្រមទាំងមន្ត្រីសង្ឃតាមឋានៈនុក្រមរួមទាំងអាញាធោបានជួបជុំនៅសាលាធំសភាពាក់ព័ន្ធទៅនឹងរឿងរ้ายនៅរីម្នាក់បណ្ដងព្រះសង្ឃប្រណិមស៊ីវបុត្រាឋានុនថាបានរុំលបនាងរហូតដល់មានផ្ទៃពោះដោយមានការសួរដេញដោលចំពោះមុខគូភាកីទៀតផង តាមសម្ដីនារីរងគ្រោះបានរៀបរាប់ប្រាប់ថាកាលពីខែឧសភាឆ្នាំ2021ពេលដែលឪពុកនាងនំម្ដាយដែលមានជំងឺទៅវត្តខាងលើជួបជាមួយព្រះសង្ឃស៊ីវបុត្រាធនុនឲ្យជួយពិនិត្យមើលពេលនោះបុគ្គលសង្ឃនេះបានប្រាប់ថាម្ដាយរបស់នាងត្រូវអំពើគេទល់តែស្នាក់នៅព្យាបាលក្នុងវត្តទើបជាចាប់តាំងពីពេលនោះមកនាងក៏ស្នាក់នៅកំដរម្ដាយដើម្បីព្យាបាលជំងឺ ស្រាប់តែថ្ងៃមួយអមឡុងខែឧសភាឆ្នាំ2021ព្រះសង្ឃស៊ីយូបុត្រាធនុនបានហៅនាងទៅជួបហើយនិយាយថាតល់តែបោជាខ្លួនប្រានឲ្យព្រះអង្គជាត្រនឹបเติบគាត់ដោះអំពីអំពើឲ្យម្តាយនាងហើយបន្ទាប់មកច րան ថ្ងៃបុគ្គលសង្ឃនេះបានហៅនាងឲ្យទៅជួបនៅព្រះវិហារនិងបានធ្វើសកម្មភាពចាប់រំលោភនាងរហូតបានសម្រេចបាទទោះជានាងខំរើបម្រាស់យ៉ាងណា ក៏មិនអាចផុតពីក្រញាំដៃរបស់បុគ្គលសង់ត្រុសសិលនេះដែរហើយនៅរីរងគ្រូបន្តទៅថាក្រោយពីប្រព្រឹត្តមកលឺរូបនាងហើយចុះនេះបាននិយាយគំរាមនាងមិនឲ្យនាយប្រាប់អ្នកណាឡើយបើហ៊ានតែនាយនឹងសម្លាប់នាងចោលហើយមិនដោះអំពើមកដៃនាងទីទីដោយខ្លាចការគំរាមរបស់បុគ្គលនេះព្រមទាំងចង់ឲ្យមកដៃបានជាសះស្បើយផងនោះនាងសົບចិត្តខំ bmod សង្កត់ចិត្ត បៀមຕົកតែម្នាក់ឯងមិនហ៊ាននិយាយរឿងនេះប្រាប់ដល់អ្នករឡល់សូម្បីតែម្ដាយរបស់នាងក្រ ாய் មកទៀតមិនថាពេលថ្ងៃឬពេលយប់នោះទេជននេះតែតៃហៅនាងឲ្យទៅបំរើទុនរារបស់គេរួមភេទគ្រប់ទីកន្លែងនៅក្នុងបរិវេណវត្តនៅពេលដែលនាងសួរថាតើនៅពេលណាដោះជំងឺរបស់ម្ដាយនាងជាបុគ្គលនោះនេះតែតៃគម្រាមថា ក៏បាច់ចង់ដឹងអីសងំឲ្យតែស្ងៀមទៅនារីក្នុងครัวបានតែដឹងតិថារំលងបានមួយខែនាងបានប្រាប់បុគ្គលសំស៊ីវបុត្រាថានាងមានផ្ទៃពោះមួយខែហើយពេលនោះបុគ្គលនេះបានទៅຖ្នាំឲ្យនាងលេបដោយប្រាប់ថាជាថ្នាំសុខភាពពេលដល់នាងលេបហើយស្រាប់តែមានอาการធ្លាក់ឈាមទាំងដុំៗទៅនាងដឹងថាថ្នាំដែលបុគ្គលសំនេះឲ្យនាងលេបជាថ្នាំរំល ুপ កូន ពេលនោះនាងនៅមន្ទន់ហ៊ានប្រាប់ម្ដាយនោះទេតែក្នុងចិត្តចង់ប្តឹងបុគ្គលនោះនេះឲ្យច្បាប់ຈັດការនៅពេលដែលដឹងថានាងចង់ប្តឹងបុគ្គលសងស៊ីយូបុត្រាធនុនគំរាមនាងថាបើនាងហ៊ានប្រដឹងឬយករឿងនេះទៅប្រាំអ្នកណាគេមិនទុកជីវិតឲ្យនាងឡើយហើយក៏មិនដោះអំពើឲ្យម្ដាយនាងដែរដោយសារតែខ្លាចការគំរាមរបស់បុគ្គលនេះ នឹងចង់ឲ្យម្ដាយបានជាសះស្បើយរស់រៀនមានជីវិតនាងក៏ខំຫມត់សង្កត់ចិត្តបន្តទៀតហើយនារីโรงគ្រូបានបញ្ជាក់ថាចាប់តាំងពីពេលនោះរហូតឥឡូវនេះពេលនាងស្ងៀមស្ងាត់បង្គោលនោះតែងតែហៅនាងទៅបម្រើតនហារបស់គេនៅក្នុងបរិវេណវត្តជារឿយៗដែលរហូតមកដល់ពេលនេះនាងមានផ្ទៃពោះសាជាថ្មីម្ដងទៀតរយៈពេល4ខែហើយហើយលើកក្រោយនេះបង្គោលនេះបានសន្យាឲ្យលួយនាង ចំនួន10000ដុល្លារដើមបីទុកចម្ចាំងកូននឹងកុំយករឿងនេះទៅប្រាប់អ្នកណាតែការសន្យារបស់បុគ្គលនេះបានត្រឹមតែសន្យាខ្យល់ហើយមិនអនុវត្តនោះទេហើយដូចនេះហើយទៅនាងសម្រាប់ដាក់ពាក្យបណ្ដឹងសូមឲ្យច្បាប់ចាត់វិធានការចំពោះបុគ្គលទាំងនេះហើយនាងសំណូមពរដល់ថ្នាក់ដឹកនាំស្ថាប័នពាណិជ្ជកម្មផ្សេងផ្សេងជាពិសេសអង្គការជួយស្ត្រីមានវិបត្តិ នឹងថ្នាក់ដឹកនាំរាជរដ្ឋាភិបាលសូមជួយដល់រុកនាងផងព្រោះនាងមិនមានលទ្ធភាពនឹងខ្នងបង្អែកដោយបុគ្គលសងសៃស៊ីវបុត្ត្រាឋានុនុនេះទេហើយដោយឡាយប្រពုតិយាអាញាធិកឃុំបានបញ្ជាក់ថាកន្លងមកបុគ្គលសងស៊ីវបុត្ត្រាឋានុនុនេះធ្លាប់បានប្រព្រឹត្តអំពើអណាចាជាមួយស្ត្រីភេទជាច្រើនដល់មកហើយដូចជានៅវត្តព្រះពុណិពៀនវត្តព្រៃកន្តូច តើក៏ធ្វើការសម្រាប់សម្រួលជាមួយភិក្ខីខាងស្រីរួយរលហើយប៉ុន្តែក៏ត្រូវបានចៅអធិការវត្តទាំងនោះបណ្ដឹងចែងមិនអនុញ្ញាតឲ្យឆ្នាក់នៅក្នុងវត្តរបស់លោកនោះទេហើយចុងក្រោយនេះសង់ត្រុសនេះក៏មកប្រព្រឹត្តអំពើមិនកົບ3បែបនេះនៅក្នុងវត្តអេសីគរីជុំហៅវត្តត្រពាំងរស្មីនេះបន្តទៀតហើយករណីនេះមន្ត្រីសង្ឃបានប្រាប់ឲ្យបុគ្គលសង្ឃស៊ីវបុតត្រាធនុញចាកចេញពីវត្តនេះ ហើយប្រកុលខ្លួនឲ្យសមត្ថកិច្ចដោយសន្តិវិធីប៉ុន្តែបុគ្គលទាំងនេះបានបដិសេធមិនព្រមចាក់ចិញ្ចថែមទាំងនិយាយថាបើចង់ឲ្យរੂគេទទួលខុសត្រូវទោះតែរងចាំឲ្យកូនកើតសិននឹងឲ្យធ្វើការពិនិត្យ DNA បើជាកូនរបស់គេមែនគេនឹងទទួលខុសត្រូវចំណែកលោកអាចារ្យគណៈកម្មការវត្តនិងពុតបរិស័ទចំណុះជើងវត្តដែលដឹងរឿងនេះបានសំដែងនឹងការមិនពេញចិត្ត ចម្ពោះបកុលសងស៊ីអ៊ូបត្រាធានុននេះឡើយនឹងសំណុំពើឲ្យចាក់ចែងពីវត្តដោយខ្លួនឯងតែមិនដូច្នោះទេប្រជាពុតក្រុមហ៊ុននឹងធ្វើប៉ាតកម្មបណ្ដឹងចេញមិនឲ្យនៅវត្តនេះទៀតឡើយសូម្បីតែលោកគ្រូចៅតកាលោកគ្រូសោតស្ដាំលោកគ្រូសោតឆ្វេងក៏បានប្រាប់ឲ្យបកុលសងរូបនេះចាក់ចែងពីវត្តដែរប៉ុន្តែបកុលសងនេះមានអ្នករឹងរូសមិនព្រមចាក់ចែងតឡើយដោយអាងខ្នងរបស់ឯង ធ្វើការនៅរាជធានីភ្នំពេញចាំជួយពីខាងក្រៅខ្នងហើយជុំវិញករណីខាងលើនេះលោកសសុពត្រាអភិបាលរងខេត្តកំពង់ស្ពឺបានឲ្យដឹងថាពេលនេះសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវនិងសើបអង្កេតកំណត់បទល្មើសដើម្បីជាអ្នកຈັດការទៅតាមផ្លេចច្បាប់ឲ្យកាន់តែបាន